ជួយអតិថិជនមកតាហ្វាមជាស្លាញ់ឥឡូវថ្ងៃនេះក្រុមការងារមកតាគឺមកដល់ទីតាំងដាំស្នូលជូនម្ចាស់បរិយ ONC ផងដែរចាហើយទីតាំងនេះផងដែរយើងដាំជុំ100បងប្អូនណាចាជុំ8ជុំ9រហូតជុំ100បងប្អូនចាឥឡូវនេះមកតាបាទទទួលកក់តែ2000ណាមទៀតទេបងប្អូនណាចាអ្វីដែលសំខាន់គឺទទួលកក់ទុកតែជុំ20 30 40 50 60បងប្អូនណាចាដោយសារជុំចិត្តជុំ8ជុំ9ជុំ100នឹងទទួលប្រយ័ត្នពី3ខែក្រោយបងប្អូនណាចាដោយសារឥឡូវនេះយើងអាចស្តុកផងដែរហើយណាមួយទៀតយើងរៀបចំធ្វើអត់ទាន់ទេបងប្អូនចាអញ្ចឹងបើទទួលកក់តែ2000ណាមទេបញ្ជាក់ជូនឡើងវិញត្រឹមតែជុំ20ជុំ30រហូតដល់ជុំ60បងប្អូនចាចឹងបងប្អូនឃើញខាងក្រោយនេះគឺសុទ្ធតែជុំ100បងប្អូនចាខ្ពស់ខ្ពស់មែនតើសុទ្ធតែ7ម៉ែត្រចឹងឥឡូវមកតាមមិនមែនមានដើមឈើបងប្អូនណាមានឈើមិនជាច្រើនបងប្អូនដើមឈើជាច្រើនផងដែរចាហើយអ្វីដែលសំខាន់បងប្អូនមកតាឥឡូវនេះចានឹងមានការទទួលរៀបចំវិកសួនផ្ទះបរិយតែវិឡាចាបងប្អូនដែលគាត់មានផ្ទះធំធំឬក៏ផ្ទះបរិយអញ្ចឹងណាអាចតាក់ទងបានចាតាក់ទងការវិកឬក៏រៀបចំដើមផ្សេងផ្សេងបងប្អូនអាច chat ចូល page មកតា farm page កញ្ញុងហាណានផងដែរអ្វីដែលសំខាន់បងប្អូនណា promotion ពិសេសបងប្អូនក្នុងឱកាសនេះផងដែរចាបងប្អូនគឺបងប្អូនតាក់ទងមកឥឡូវនេះនឹងការដឹកជញ្ជូន free ដែលអត់គិតថ្លៃគ្រប់25ខែក្រុងផងដែរអ្វីដែលសំខាន់ចាគឺ free វិកជូនបងប្អូនផងដែរបងប្អូនអត់គិតចេះរីកសួនអីចឹងថាសាំងឬផ្ទះបរិយទៅសាងសង់អីចឹងណាបងប្អូនអាច chat បានដូចគ្នាផងដែរចាព័ត៌មានថែម chat មកឥឡូវនេះឬខំលេខ011 5 1 9 9ផងដែរអរគុណ។